ូមជំរាបសួរទៅដល់ជាកសិករពុកម៉ែបងប្អូនទាំងអស់បាទជាទីគោរពពីចម្ងាយសម្រាប់ក្រុមហ៊ុនហុយយុនបាទគឺយើងបានផលិតជីធម្មជាតិ AN នេះឡើងមកគឺយើងមានផលិតផល3ប្រភេទបាទសម្រាប់ជួយទៅដល់ប្រជាកសិករក៏ដូចបំរើទៅដល់ប្រជាកសិករយើងក្នុងការប្រើប្រាស់ទៅលើដំណាំគ្រប់ប្រភេទអញ្ចឹងនៅក្នុងផលិតផលទាំង3ប្រភេទហ្នឹងគឺយើងផលិតទី1គេហៅថាជីក្របធម្មជាតិ AN បាទអញ្ចឹងគឺផលិតជីក្របឬក៏ជីគោកនេះឡើងមកនេះគឺជាពពួកប្រភេទជីគេហៅថាសារធាតុចិញ្ចឹមចាំបាច់គឺ NPK បាទបាទដើម្បីដាក់មកដើម្បីជួយទៅដល់បាទដំណាំទាំងក្នុងការលូតលាស់ឲ្យវាមានការភាពរឹងមាំក៏ដូចការលូតលាស់ទទួលបាននៅគេហៅថាផ្លែផ្កាឬក៏ការដាក់សាច់ដាក់ខោវិជាដើមនឹងអញ្ចឹងបាទការផលិតនេះមកយើងចែកចេញជាបាទពីរគឺទីមួយហៅថាផលិតជីក្របធម្មជាតិ AN សម្រាប់ដាក់ទៅក្នុងដីឲ្យវាស្រូបទៅតាមរយៈប្រព័ន្ធឫសបាទគេហៅទាញសំយោគតាមរយៈប្រព័ន្ធឫសឬក៏យើងអាចនិយាយថាជាពពួកជីមួយជួយនឹងការទ្រទ្រង់ផ្នែកដីឬក៏ជួយសារធាតុចិញ្ចឹមបែបសន្សំពីរុក្ខជាតិយើងធ្វើការស្រូបទាញយកមកការចិញ្ចឹមនៅដើមដងនឹងគឺវាយូរអង្វែងបាទទី2យើងផលិតជីទឹកធម្មជាតិ AN ហ្នឹងគឺវាជួយបាទគឺជាប្រភេទជីមួយហើយជួយផ្នែកសំយោគខាងលើបាទឬក៏យើងអាចនិយាយបានថាជាពពួកជីមួយគេហៅចិញ្ចឹមមិនទាន់អញ្ចឹងមានន័យថាកាលណាដែលយើងបាទគេហៅថាដាក់ជីក្របខាងក្រោមហើយពេលខ្លះគឺវាការទទួលនៃការសន្សំឬក៏អាហារធម្មពលហ្នឹងវាអាចបំពេញសរីរាង្គនៃការគេហៅថាមានកម្លាំងព្រឹសមកភ្លាមឯងបាទអញ្ចឹងដល់យើងផលិតពពួកជីទឹកនេះមកយើងបាញ់ជួយវាទៀតមានន័យថាបើវាស្ទើរទ្រួយយើងបាញ់មកវាជួយការបន្លឿននៃការលាស់ទ្រួយបាទបើយើងនិយាយថាពីការដែលវាគេហៅថាអនពណ៌សម្បល់គេហៅវាអត់សូវខៀវវាមិនសូវមានពណ៌សម្បល់ល្អហ្នឹងយើងបាញ់ទៅវាជួយឲ្យវាមានពណ៌សម្បល់ល្អបាទបានតែយើងផលិតពពួកជីទឹកនេះឡើងមកនេះគឺជាពពួកជីមួយលក្ខណៈ NPK ដូចគ្នាប៉ុន្តែវាជួយលឿនបាទជួយលឿនអញ្ចឹងនេះគឺផលិតផលទី2ដែលយើងបាទបំពេញទៅនឹងតម្រូវការរបស់រុក្ខជាតិក៏ដូចបំពេញទៅដល់ប្រជាកសិករយើងឲ្យគាត់យល់ថាក្រោយពីដាក់ជីក្របទៅក្នុងដីហើយយើងក៏ត្រូវការបាញ់ជីទឹកពីលើដែរបាទផលិតផលទី3បាទគឺយើងនិយាយអំពីម្សៅកវ៉ៅ AN អញ្ចឹងជាប្រភេទគេថាសារធាតុមួយបាទគេហៅថាចាំបាច់ការពីដើមឡើយក៏យើងមិនបានផលិតដែរពពួកវសាកម្ពោនេះបាទបាទរហូតមកដល់យើងសិក្សាទៅដល់ការគេថាផលប៉ះពាល់ក៏ដូចថាមានរោគផ្សេងៗដែលវាបង្កអញ្ចឹងបាទយើងការស្រាវជ្រាវក៏ដូចបាទក៏អរគុណទៅដល់លោកអគ្គនាយកដែរដែលគាត់គេថាមានការស្រាវជ្រាវទៅឃើញថារោគមួយចំនួនគេហៅថាបង្កពីដីអញ្ចឹងបានយើងលើកយកប្រធានបទនេះគឺបញ្ហាដែលទប់ស្កាត់ជំងឺបង្កពីដីអញ្ចឹងជំងឺបង្កពីដីហ្នឹងពេលខ្លះយើងមកប្រើសារធាតុចិញ្ចឹមដូចជាជីដាក់ចូលទៅក្នុងដីហើយយើងបាញ់ជីបំពន់ពីលើហើយវានៅតែគេហៅថាមិនបានទទួលនឹងការលូតលាស់ល្អទេបាទមានន័យថាដូចមនុស្សយើងឈឺសរីរាង្គកាយរបស់យើងកាលណាតែយើងខ្សោយយើងអន់ហើយយើងមិនបានបំពេញគេហៅថាព្យាបាលវាទេទោះជាយើងប្រើចំណីអាហារល្អមានប្រយោជន៍យ៉ាងណាក៏ដោយក៏វាអត់សូវបានទទួលដែរអញ្ចឹងការសិក្សាបាទស្រាវជ្រាវទៅយើងឃើញថាម្សៅកវ៉ៅកសិកម្មឬក៏ហៅថាម្សៅកវ៉ៅ AN ហ្នឹងវាមានតួនាទីសំខាន់គឺហៅពពួកកាល់ស្យូមអុកស៊ីតហ្នឹងវាជួយទៅដល់ដីឬក៏គេហៅពពួកបាសទៅប្រសាទជាតិអាស៊ីតជាតិពុលរបស់ដីអញ្ចឹងកាលណាដែលវាទៅសម្រួលតលយៈភាព pH របស់ដីវាទៅសម្រួលឬក៏វាទៅកម្ចាត់ពពួកមេរោគដែលនៅបកតពីដីដែលធ្វើឲ្យប្រព័ន្ធឫសរបស់រុក្ខជាតិរបស់យើងគេហៅថាទទួលរងនៅអតិពលគេហៅថា
គេហៅថាពុលជាតិពុលអាលុយមញោមឬក៏ជាតិពុលរបស់សារធាតុដែកដែលនៅក្នុងដីហ្នឹងវាធ្វើឲ្យការលូតលាស់វាយឺតឬក៏ធ្វើឲ្យការលូតលាស់វាមិនបានល្អអញ្ចឹងការប្រើម្សៅកវោ AN ទៅក្នុងដីនេះគឺវាជួយបាទវាជួយទៅដល់ការលូតលាស់មួយផ្នែកឬក៏វាជាអង្គតកមួយការពារនិងទប់ស្កាត់ជំងឺដែលបង្កពីដីអញ្ចឹងវាជាផលិតផលទី3បាទដែលក្រុមហ៊ុនជីធម្មជាតិ AN យើងបានផលិតមកដើម្បីបំពេញតម្រូវការទៅដល់បាទកសិករយើងដើម្បីឲ្យគាត់ពំនាំយកបាទគេហៅថាម្សៅកវោ AN នេះយកទៅបាចទៅលើដំណាំឬក៏យើងហៅថាបាចទៅលើដីដែលយើងបង្កឬក៏បង្កើនផលឬក៏ដាំដំណាំគ្រប់ប្រភេទនៅលើដីនោះមុននឹងយើងដាំបាទមុននឹងយើងដាំក៏ដូចក្រោយយើងដាំយើងត្រូវតែបំពេញវាមួយឆ្នាំម្ដងបាទអញ្ចឹងផលិតផលទាំង3នេះឯងដែលក្រុមហ៊ុនរបស់យើងដែលផលិតដោយផ្ទាល់ដៃផ្សារដៃកូនខ្មែរដែលមានរោងចក្របាទយើងនៅក្នុងភូមិខ្សែងខ្សានឃុំអាកសុំសុំតោះនៅភូមិវាកន្សែងឃុំសេនសានស្រុកអដុងខេត្តកំពង់ស្ពឺបាទនេះគឺជារោងចក្ររបស់បាទកូនស្នាដៃកូនខ្មែរយើងដែលមានកលលែងនៅផលិតហើយនឹងសម្រាប់ចែកចាយទៅក្នុងប្រទេសខ្មែរយើងហើយសង្ឃឹមថាបាទប្រជាកសិករឬក៏ប្រជាជនខ្មែរយើងបាទគាំទ្រឲ្យកាន់តែច្រើនឡើងបាទបច្ចុប្បន្ននេះគឺយើងឃើញថាការរីកចម្រើននិងការគាំទ្រហ្នឹងគឺយើងឃើញថាមានសន្ទុះច្រើនហើយអ្វីដែលយើងធ្វើហើយក៏យើងមានមោទនភាពដែរដែលយើងគេថាអាចជួយបាទផលិតគឺអាចជួយទៅដល់ប្រជាកសិករយើងដែលធ្វើដំណាំនៅក្នុងស្រុកខ្មែរបាទ